បាទសួស្តីបងប្អូនយើងបាទ03បងប្អូនណា03លក់កៅជាងទេបងប្អូនបាទលក់កៅជាងទេបាទលក់ឡៃឡុងចោលទេម្ដងបាទជាមួយនឹង03របស់យើងនេះបាទលក់ជូនទូទូទេបាទឡៃឡុងមួយចោលបាទ03 AK បាទហ្នឹងហើយបងប្អូនដែលចង់បានពណ៌លឿង03បាទតម្លៃក្រោមទីផ្សារក្រោមក្រោមតែមែនតែតែម្ដងប៉ុណ្ណាបាទដែលជួបទេជាមួយនឹង03លក់ក្រោម10000បាទឥឡូវចែកជូនបងប្អូនយកទៅប្រើប្រាស់តែម្ដងសម្រាប់បងប្អូនដែលចង់បានប្រើប្រាស់បាទទទួលបានតម្លៃពិសេសជូនហើយបាទ03ក្រោម10000បាទអាចមកមើលជាក់ស្ដែងបានលេង UV ហើយបាទកង់ឲ្យថ្មីថ្មីបាទទឹកឆ្នាំរួចបាទឡានថ្មីតែម្ដងប៉ុណ្ណាបាទឡានថ្មីតែម្ដងបងប្អូនយើងនៅតែទិញទៅបាទយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹង03វិជានេះដែរបាទឯកសារមួយសេតហ្នឹងប៉ុណ្ណាបាទឯកសារមួយសេតហ្នឹងហើយនេះពុនផ្លូវឈៀកបាទលេងឲ្យស្អាតភ្លឹងតែម្ដងបងយើងបាទក្អីក្នុងក្រៅអីថ្មីកង់ថ្មីថ្មី4គ្រាប់កង់ខ្ចីខ្ចីញញតែម្ដងប៉ុណ្ណាបាទហ្នឹងហើយអាចមកមើលជាក់ស្ដែងបានបាទម៉ាស៊ីនត្រជាក់ល្ងាម៉ាស៊ីនបបលេខស្អាតក្នុងក្រៅអីគឺអែមម្ដង VIP បាទបងប្អូននៅតែទិញទៅបាទយកទៅប្រើតែម្ដងប៉ុណ្ណាបាទជួយបានបើនេះដែរបាទធានាតម្លៃពិសេសជូនបាទបងប្អូនយើងបាទក្នុងក្រៅឲ្យថ្មីក្អីថ្មីដបូលជប់បាទគឺអែមថ្មីទាំងអស់តែម្ដងម៉ាស៊ីនត្រជាក់មុខក្រោយជើងក្រោមហាប់ល្អបាទហើយទៅទិញទៅយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងឡានរបស់យើងនេះបាទបងប្អូនយើងបាទចង់បានអាចតាក់ទងបានបងប្អូនណាបាទបាទសាច់ដែកអីអាចទទួលយកបានហ្នឹងហើយផិនភីអីគឺអែមបាទទៅរកណាបានបងប្អូនណាបាទ03ក្រោម10000បាទតម្លៃគឺធូរមែនតើបាទម៉ាស៊ីនបបលេខធានាជូនបាទគឺអែមនេះគឺអែមបាទបងប្អូនយើងបងប្អូនចង់បានអាចតាក់ទងបានបងប្អូនណាលេខទាំងពីរខ្សែមាន Telegram ទាំងពីរខ្សែហើយទីតាំងរបស់យើងដែរនៅតាកែវបងប្អូនយើងបាទទីតាំងតាកែវបាទអាចមកមើលផ្ទាល់បានហើយឥឡូវនេះក៏មានពីរបីគ្រឿងដែរបាទនៅក្នុងឃ្លាំងបាទសុទ្ធសឹងតឡានរៀបហើយតម្លៃក្រោមទីផ្សារបងប្អូនយើងចង់បានអាចតាក់ទងបានបងប្អូនបាទនេះតម្លៃធួរនេះកែងកែងស៊ីនស៊ីនតែម្ដងបងប្អូនយើងបាទបងប្អូនណាបាទឡានស្អាតយកដឹកភ្ញៀវរត់តាក់ស៊ីបាទដឹកនេះដឹកនោះលក្ខណៈគ្រួសារគឺបានតែម្ដងបាទជាមួយនឹងឡានរបស់យើងនេះបាទធានាតម្លៃពិសេសជូនក្នុងក្រៅឲ្យថ្មីមេបាតឲ្យស្អាតបាទបងប្អូនឡានតុបតែងហើយលេងហើយបងប្អូននៅតែទិញទៅបាទយកទៅប្រើតែម្ដងបាទមិនបាច់ចំណាយលុយរៀបចំធ្វើតុបតែងឲ្យទៀតទេបាទជាមួយនឹង03ក្រោម10000បាទទ្វារច្រឹបច្រឹបនេះបាទក្រោមមកណាបាទបាទក្រោមណាស្អាតណាស់បាទពុកមិនច្រេះទេបាទក្លុកលៀននេះស្អាតហ្នឹងហើយបងប្អូនយើងឃើញជាក់ស្ដែងហើយក្នុងក្រោយថ្មីបាទអត់ទាស់ទេបាទជាមួយនឹងឡានរបស់យើងនេះសិនបបលេខស្អាតបងប្អូនចំណាប់អារម្មណ៍ឯងអាចតាក់ទងបានទីតាំងតាកែវដល់ចែកជូនតម្លៃទូថ្លៃនៅយកទៅប្រើតែម្ដងបងប្អូនយើងបាទអរគុណច្រើន។